លោកអ្នកបានខិតខំប្រឹងប្រែងទាំងកម្លាំងកាយចិត្តនិងពុះពៀគ្រប់ឧបសគ្គដើម្បីសុភមង្គលនិងភាពរីកចម្រើនភាពជាដៃគូពិតជាពុំអាចខ្វះបានប្រាសាទជាដៃគូរបស់លោកអ្នកដែលផ្ដល់នូវទំនុកចិត្តនិងដំណោះស្រាយផ្នែកហិរញ្ញវត្ថុជាមួយបុគ្គលិកវិជ្ជាជីវៈនិងបណ្ដាញសាខាទូទាំងប្រទេសយើងត្រៀមខ្លួនជាស្រេចក្នុងការបម្រើលោកអ្នកប្រាសាទរីចម្រើនជាមួយគ្នា